នៅថ្ងៃនេះខ្ញុំបាទសូមអញ្ជើញប្រិមិត្តទាំងអស់មកតាមដានទស្សនាជាមួយនឹងខ្ញុំនៅប្រវត្តិសង្ខេបនៃការកសាងប្រាសាទបាក់សើចាំក្រុងដូចតទៅប្រាសាទបាក់សើចាំក្រុងបានកសាងឡើងនៅក្នុងអំឡុងរជ្ជកាលរបស់ព្រះបាទហស្សវរ្ម័នទី1នៅក្នុងសតវត្សទី10ព្រះបាទហស្សវរ្ម័នទី1គឺជាព្រះរាជបុត្រមួយនៅក្នុងចំណោមព្រះរាជបុត្រាទាំងពីរព្រះអង្គរបស់ព្រះបាទយសោវរ្ម័នទី1ហើយប្រាសាទនេះក៏ត្រូវបានរៀបចំជួសជុលនិងកសាងសាជាថ្មីដោយព្រះបាទរាជេន្ទ្រវរ្ម័នទី1នៅពាក់កណ្ដាលសតវត្សទី10ដើម្បីឧទ្ទិសទៅដល់ព្រះអេសូផងដែរប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានប្រាសាទបាក់សើចាំក្រុងជាប់នៅជើងភ្នំនៃប្រាសាទភ្នំបាក់ខែងដែលមានចម្ងាយប្រមាណតែ150ម៉ែត្រប៉ុណ្ណោះប្រាសាទនេះមានកំផែងព័ទ្ធជុំវិញដែលត្រូវវិនាសខូចខាតអស់ទៅហើយនៅសល់តែស្លាកស្នាមគោបរៈមួយសាងពីថ្មភក់ត្រង់ផ្នែកខាងកើតប៉ុណ្ណោះចំណែកឯតួប្រាសាទអ្នកបុរាណវិទ្យាយើងបានបែងចែកជាពីរថ្នាក់ថ្នាក់ក្រោមជារាង4ជ្រុងក្នុងមួយជ្រុងមួយជ្រុងប្រវែង27ម៉ែត្រចំណែកឯជ្រុងថ្នាក់លើវិញមានប្រវែង15ម៉ែត្រចំណែកកម្ពស់នៃខឿនមាន13ម៉ែត្រគឿននៃប្រាសាទនីមួយនីមួយកសាងឡើងដោយថ្មបាយក្រៀមមានចន្ទើ4គ្រប់ទិសរចនាតាមសម័យនិយមនិងតាមប្រពៃណីខ្មែរក៏ប៉ុន្តែចន្ទើទាំងនេះមានតែ3ចន្ទើទេដែលមានទម្រង់ល្អផ្ដាច់គេប៉ុន្តែគ្មានដង្កល់រូបចម្លាក់អ្វីនៅលើក្បាលចន្ទើទេឯចន្ទើមួយទៀតដែលសាងភ្ជាប់នឹងគ្រឹះប្រាសាទនេះ
មានឆ្លាក់ជាក្បាច់ត្របកឈូកគួរជាទីមនោរម្យក្រៃពេកចំណែកនៅឯទ្វារចំហទិសខាងកើតនោះមានសិលាចារឹកដែលត្រូវបានចារប្រាប់អំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខ្លះៗជាពិសេសអំពីការជួសជុលឡើងវិញនិងសាច់រឿងរបស់អេសីកម្ពុស្វាយាមុខនិងទេពអប្សរមេរាដែលអ្នកទាំងពីរត្រូវបានអ្នកប្រវត្តិវិទូជាច្រើនចាត់ទុកថាជាអ្នកបង្កើតឲ្យមានឈ្មោះទឹកដីកម្ពុជាដែលមានន័យថាជាពូជសាសន៍របស់អេសីកម្ពុនិងនាងមេរាសិលាចារឹកក៏បានរៀបរាប់អំពីព្រះនាមព្រះមហាក្សត្រខ្មែរដែលមានតាំងពីចំនួនបុរីអង្គរមកម្ល៉េះផ្ដើមដំបូងដោយព្រះបាទស្រុតត្រវរម័នព្រះបាទរុទ្រវរម័ននិងព្រះបាទជ័យវរម័នជាដើមដោយមានភ្ជាប់នៅពាក្យគោរពនិងសរសើរផ្សេងផ្សេងសិលាចារឹកនោះបានបន្តទៀតថាព្រះបាទយសោវរម័នដែលជាបុត្រស្ដេចឥន្ទ្រវរម័នបានពង្រៀតទឹកដីធំធេងគឺមានព្រំប្រទល់ម្ខាងទល់នឹងសមុទ្រម្ខាងទល់នឹងនគរចម្ប៉ានិងខាងជើងទល់នឹងនគរចិនហើយព្រះអង្គបានកសាងប្រាសាទកំពូល5និងជីកបារាយណ៍ដ៏ធំមួយត្រង់នេះអ្នកបុរាណវិទ្យាបានគិតគូរយ៉ាងច្បាស់លាស់ថាប្រាសាទកំពូល5ជាប្រាសាទភ្នំបាខែងនិងបារាយណ៍យសោធរតដៈប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានជាបន្តខ្ញុំបាទសូមអញ្ជើញប្រិមត្តទាំងអស់មកតាមដានអំពីព្រះរាជីវប្រវត្តិសង្ខេបរបស់ព្រះបាទហស្សវរ្ម័នទី1បន្ទាប់ពីការសោយរាជរបស់ព្រះបាទយសោវរ្ម័នទី1ដែលត្រូវជាព្រះបិតារបស់ទ្រង់ព្រះបាទហស្សវរ្ម័នទី1ក៏បានឡើងគ្រងរាជបន្តរាជការរបស់ព្រះបាទហស្សវរ្ម័នទី1និងព្រះអនុជទ្រង់បានកត់សម្គាល់ឲ្យដឹងថាគឺជាសម័យកាលអស្ថិរភាពមួយនៃកម្ពុជាទេព្រះភិតាទាំងពីរអង្គមានការពាក់ព័ន្ធគ្នាក្នុងការដណ្ដើមអំណាចគ្នាជាមួយនឹងព្រះពិតុឆារបស់ទ្រង់គឺព្រះបាទជ័យវរ្ម័នទី4ការប៉ះទង្គិចគ្នាមួយដែលបានបន្តពេញមួយរាជការរបស់ព្រះបាទហស្សវរ្ម័នគឺចាប់ពីឆ្នាំ900ដល់ឆ្នាំ922នៃរាជការរបស់ព្រះអង្គ
្រះភីតាទាំងពីរបានធ្វើសឹកសង្គ្រាមជាមួយនឹងព្រះបាទជ័យវរ្ម័នទី4ដែលជាព្រះពេទូចាររបស់ព្រះអង្គរហូតទទួលបានជ័យជំនះហើយបានបណ្ដេញព្រះបាទជ័យវរ្ម័នទី4ចម្ងាយ100គីឡូម៉ែត្រព្រះបាទហស្សវរ្ម័នទី1ព្រះអង្គបានសោយទិវង្គតនៅក្នុងឆ្នាំ923នៃគ្រិស្តសករាជបន្ទាប់ពីព្រះរាមបានសោយទិវង្គតទៅព្រះបាទអេសានវរ្ម័នទី1ក៏ឡើងគ្រងរាជបន្តនៅក្នុងឆ្នាំ923អំឡុងរាជការរបស់ទ្រង់ប្រហែលជាមានភាពវឹកវរនិងច្របូកច្របល់ខ្លាំងបំផុតដោយសារនៅក្នុងឆ្នាំ921នៃគ្រិស្តសករាជព្រះពេទូចារបស់ទ្រង់ព្រះបាទជ័យវរ្ម័នទី4បានបង្កើតទីក្រុងគូប្រជែងប្រហែល100គីឡូម៉ែត្រភីអេសានអង្គរអំឡុងរាជការរបស់ព្រះបាទអេសានវរ្ម័នប្រាសាទដែលមានឈ្មោះថាប្រាសាទក្រវ៉ាន់ត្រូវបានកសាងឡើងគ្មានអ្វីផ្សេងទេដែលគេដឹងអំពីព្រះបាទអេសានវរ្ម័នទី2ព្រះអង្គបានសោយទីវង្គតទៅនៅក្នុងឆ្នាំ928នៃគ្រិស្តសករាជជាចុងក្រោយសូមប្រិមិត្តជួយចុច Subscribe និង Share វីដេអូនេះបន្តផងខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលតាមដានទស្សនាសូមអរគុណនិងសូមជម្រាបលា Thank you.